គេសួរថាតើនៅប្រទេសថៃហ្នឹងមាននរណាលេងបាល់ល្អទេ បាទ ណាហើយពើលោកពើលេគាត់ប្រាប់ថាមានលេខ7ណាលេខ7គឺខ្ញុំពាក់លេខ7ណាគេឲ្យខ្ញុំនឹងចូលជាតិគេសញ្ជាតិគេតែខ្ញុំអត់ចូលខ្ញុំប្រកាសប្រាប់អ្នកកសែតទាំងអស់គ្នាថាខ្ញុំឈប់លេងបាល់ទាត់នៅប្រទេសថៃ អូ ណា ចុះកាលនោះនៅពេលដែលលោកគ្រូដូចថាកំពុងតែលេងឲ្យខាងជម្រើសជាតិកម្ពុជាសុកសុកស្រាប់តែបាត់វត្តមានលោកពូឃើញលោកពូទៅលេងនៅឲ្យខាងថៃតើអឺតាក់ទងទៅនៅក្នុងប្រទេសកម្ពុជាធ្លាប់មានបញ្ហាអីចំពោះ វាមាន ចេកអាំងសុំអាំងមានរសជាតិឈ្ងុយឆ្ងាញ់អនាម័យល្អនិងមានតម្លៃសមរម្យកុំភ្លេចចេកអាំងខ្ទិះដូងនិងសុំអាំងខ្ទិះដែលមានទីតាំងនៅលើផ្លូវ2011ម្ដុំផ្សារជុកមាសទល់មុខសាលាបេធីជាប់ហាងកាហ្វេ Corner ចេកអាំងខ្ទិះដូងនិងសុំអាំងខ្ទិះគឺមានលក់ចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង5ល្ងាចនិងមានទទួលរៀបចំនៅក្នុងកម្មវិធីមង្គលការជប់លៀងផ្សេងៗនៅទូទាំងរាជធានីខេត្តបងប្អូនអាចធ្វើការកក់ឬកម្មង់បានតាមរយៈលេខទូរស័ព្ទនិង Telegram 086 553 366ឬអាចទំនាក់ទំនងមកកាន់ page ខាងលើនេះបាន បាទជំរាបសួរលោកគ្រូ ជំរាបសួរបាទ បាទបាទបាទថ្ងៃនេះមានកិត្តិយសដែលលោកគ្រូបានផ្ដល់កិច្ចសម្ភាសមកដល់ខាងខ្ញុំហើយប្រិយមិត្តក៏ជាធ្លាប់ហើយធ្លាប់ស្គាល់ហើយលោកគ្រូគឺជាវីរៈបុរសបាល់ទាត់ដែលគាត់ធ្លាប់ជាជម្រើសជាតិតាំងពីមុនសម័យសង្គ្រាមឥឡូវនេះខ្ញុំសូមចាប់ផ្ដើមសួរសំណួរមួយចំនួនទាក់ទងទៅនឹងជីវប្រវត្តិរបស់លោកគ្រូអត់ទៅលោកគ្រូលោកគ្រូអាចណែនាំឈ្មោះបានទេឲ្យប្រិយមិត្តបានស្គាល់បាន បាទខ្ញុំប៉ែនផាតបាទ បាទ ខ្ញុំមានអាយុឥឡូវនេះ78ឆ្នាំ 78ឆ្នាំ បាទ ហើយលោកគ្រូ បាទ លោកគ្រូកើតនៅក្នុងឆ្នាំណាដែរ ខ្ញុំកើតនៅថ្ងៃទី5ខែ4 ខែ4 1948 អូលោកគ្រូមានស្រុកកំណើតនៅខាងណាដែរលោកគ្រូ ខ្ញុំនៅកំពង់ចាមបាទកំពង់ចាម អ្នកកំពង់ចាមនៅ បាទ ភូមិអីដែរលោកគ្រូ នៅភូមិទូថ្មបាទទូថ្ម អូ ទូថ្ម បាទអញ្ចឹងលោកគ្រូអ្នកកំពង់ចាមដែរ នៅរៀននៅសាលាទូថ្មដែរចិត្ត អូបាទចុះលោកគ្រូមានបងប្អូនប្រហែលអ្នកដែរលោកគ្រូ 5នាក់បាទ បងប្អូន5នាក់ បាទ លោកគ្រូជាកូនទីប្រហែល ទី5 ជាកូនទី5កូនបើគេ កូនពៅបាទ បាទចុះអឺលោកឪពុករបស់លោកពូគាត់ឈ្មោះអីដែរ អាប៉ែនសៀង ប៉ែនសៀង បាទ ក៏ចុះម្ដាយបង ម្ដាយយឹមសាទបាទ អូគាត់គាត់ប្រកបមុខរបរអីដែរលោកគ្រូគាត់ របររស់ស៊ីធម្មតាលក់ដូរធម្មតា ដូរធម្មតាណាលោកគ្រូឥឡូវចូលទៅដល់ចំណុចសំខាន់របស់យើងវិញចង់ដឹងថាតើលោកគ្រូអឺចាប់ផ្ដើមចូលប្រឡូកនៅក្នុងវិស័យបាល់ទាត់តាំងពីឆ្នាំណាដែរ តាំងពីអាយុប្រហែលជា10ឆ្នាំទៅបាទ តាំងពីអាយុ10ឆ្នាំដែរបាទហាត់ហាត់នៅក្នុងក្រុង នៅកំពង់ចាមនៅកំពង់ចាមជាក្មេងលេងគ្នាឯងខ្លះអីទៅរហូតដល់អាយុ13ឆ្នាំ12 13ឆ្នាំ13ឆ្នាំក៏បានលេងជាមួយបងបងគេនៅកំពង់ចាមទៅបាទ បាទនឹងទៅលេងរហូតចឹងទៅ បាទលេងរហូតចឹងទៅបាទ ចុះលោកគ្រូតើតើការសិក្សាវិញលោកគ្រូរៀនដល់ថ្នាក់ណាដែរ ខ្ញុំរៀនដល់ថ្នាក់ទី5 រៀនដល់ថ្ ប្រ នាក់ទី ឡង 5ទី ជាប់អឺអឺជាប់ទៅរៀននៅសាលាគន្ទេបុផានៅព្រៃទឹងបាទ នៅ លីសេលីសេគន្ទេបុផាព្រៃទឹង អូ ថ្នាក់ទី6បាទ អញ្ចឹងបានន័យថាលោកគ្រូថ្នាក់ទី6ហ្នឹងលោកគ្រូអត់ទៅរៀននៅសាលាសីអនុអី អត់ទេនៅរៀននៅ6រៀននៅគន្ទេបុផា អូបាទ បាទ អញ្ចឹងចុះតាក់ទងទៅនឹងអឺក្នុងវិស័យបាល់ទាត់ហ្នឹងតើលោកគ្រូចាប់ផ្ដើមជាប់ជាជម្រើសជាតិដំបូងនៅអាយុប្រហែលដែរ អាយុ5 10ឆ្នាំបាទ 15ឆ្នាំ បាទ លោកគ្រូ 1960 អូលោកគ្រូអាចរៀបរាប់ពីអនុស្សាវរីយ៍ខ្លះៗបានទេ អនុស្សាវរីយ៍មានច្រើនដែលខ្ញុំមានថាសំណាងក៏បានអាពេលហ្នឹងនៅក្មេងបាទអឺខ្ញុំជាប់ជំរើសកំពង់ចាម បាទ ជំរឿខេត្តកំពង់ចាម បាទ ហើយទៅលេងជាមួយជំរឿជាតិកម្ពុជាយើង អូ ណាជំរឿជាតិកម្ពុជាយើងគេហៅថា sélection jeune បាទ ណាមានជំរឿជាតិកម្ពុជាដែលថាជាយុវជនកម្ពុជាក្មេងណាណាហើយខ្ញុំក៏បានទាត់ជុំមកគ្រាប់អញ្ចឹងបានគ្រូឆេកូគេណាគេ ចាប់អារម្មណ៍ ចាប់អារម្មណ៍ខ្ញុំហើយនឹងហៅខ្ញុំដើម្បីនឹងចូលរួមជំរឿជាតិកម្ពុជាយើងរហូតដល់ឥឡូវនេះបាទ អូអញ្ចឹងអានេះអានេះគេគេឃើញលោកគ្រូលេងនៅក្នុងខេត្ត បាទឃើញនឹងខេត្តលេងលេងជាមួយជំរឿជាតិប្រយុទ្ធជាមួយជំរឿជាតិខ្ញុំមកទាត់ចូលមកគ្រាប់បាទ អូ ចូលគ្រាប់ហើយខ្ញុំនៅក្មេងជាងគេតូចជាងគេហើយគ្រូឈីកូគាត់សប្បាយចិត្តឃើញខ្ញុំអញ្ចឹងទៅគាត់គាត់ចង់បានខ្ញុំមក ជាប់ជម្រើសជាតិពីក្មេងមក បាទអូលោកគ្រូនិយាយទៅអានេះដោយសារតែការខិតខំប្រឹងឃើញឲ្យ 4 គេ 10ឆ្នាំអាយុពេល បាទគេឃើញស្នាដៃរបស់លោក បាទ គ្រូ ពីស្នាដៃ បាទ ណា ចុះនៅពេលដែលលោកគ្រូជាប់ជាជំរើសជាតិអញ្ចឹងតើក្រុមគ្រួសារអីគាត់អឺគិតមិនដែរលោកគ្រូបែប មានមិនក៏សប្បាយចិត្តព្រោះទៅតែមិនគ្រួសារខ្ញុំគាត់ម៉ែគាត់ធម្មតាធម្មតាគាត់មិនដឹងថាជម្រើសជាតិនឹងស្អីផងយើងចាស់ចាស់ពីដើមគាត់ បាទ ណាអញ្ចឹងគាត់មិនចិនមិនសូវជាកាន់សប្បាយចិត្តធម្មតាហើយសប្បាយចិត្តគាត់បានមកភ្នំពេញវិញ បាទ មករៀនភ្នំពេញអញ្ចឹងទៅគាត់ក៏សប្បាយចិត្តទៅប៉ុណ្ណឹងណា នៅក្នុងឆ្នាំណាដែរដែលលោកគ្រូបានទៅហាត់ជំរើសជាតិនៅទីក្រុងភ្នំពេញ អឺក្នុង1960 1960 60ទេ60ប្រខែទី4ទី5ទី6ហ្នឹងខែឧសភាហ្នឹង បាទ ណា លោកគ្រូទៅវឹកហាត់នៅក្នុងទៅ បាទបាទទៅរៀនសាលាគុតិអាទៅរៀនសាលានៅយុគន្ធរ អញ្ចឹងបានន័យថាលោកគ្រូ លីសេ ទៅរៀនបន្តមុខជំនាញយើងផងនិងទៅហាត់បាល់នៅក្នុងផង ណាណា ចុះការរស់នៅអីយ៉ាង ការ ម៉េច រស់នៅរស់នៅសង់ដងប្រម៉ងសង់ដូចថាគឺមានមណ្ឌលនៅភ្នំពេញហ្នឹង បាទ ជាកីឡាករគ្រប់ប្រភេទ បាទ ណា ហើយអឺតើលោកគ្រូអឺវឹកហាត់រយៈពេលប្រហែលខែឬមួយប្រហែលឆ្នាំទើបលោកគ្រូមានឱកាសបានអឺដាក់ទាត់ជាជំរើសជាតិជាមួយអឺបរទេសអីចឹងណាគ្រូ អូការវឹកហាត់សំខាន់ណាស់មានវិន័យខ្ញុំមានវិន័យខ្លួនឯងហើយនឹងបើជា1960រហូតដល់61 61នឹងបានលេងជាមួយអឺម៉ាត់អាមេរិកាម៉ាត់ដូចថាម៉ាត់មិត្តភាពជាមួយនឹងខេត្តខេត្តនៃស្រុកខ្មែរយើងណាហើយនឹង61ចូលទៅ62ពាក់កណ្ដាល62បានខ្ញុំចូលទៅលេងបានលេងជាមួយនឹងបងបងគេ អូ ណាពួកអីអឺដោយសារខ្ញុំមានវិន័យខិតខិតខំទៅហាត់មុនគេកន្លះម៉ោងអស់កន្លះ5 10មិនិតក្រោយមកនៅសល់5 10មិនិតបានបានឈប់អញ្ចឹងបានគ្រូគ្រូគេមើលឃើញគេនឹងស្រឡាញ់ខ្ញុំគេនឹងអឺរុញខ្ញុំ បាទ ទៅលេងជាមួយនឹងបងបង ចឹងបានន័យថាទាំងអស់ហ្នឹងគឺវាកើតឡើងពីវិន័យ បាទបាទវិន័យណា បាទអញ្ចឹងបានន័យថាមើលលោកគ្រូទៅទៅហាត់ឆ្នាំ1960 បាទ អញ្ចឹងប្រហែលជាចិត្តចូល62បានលោកគ្រូបាន បាទ លេងជាមួយបងបង បាទ អញ្ចឹងចំណាយពេលជាងមួយឆ្នាំ បាទហើយដល់ពេលហ្នឹងដូចទៅលេងនៅរុស្ស៊ីទៅលេងនៅចិនទៅលេងអីនៅកូរ៉េទៅលេងណាហ្នឹងខ្ញុំទៅមួយគេ អូ ណាលេងបាន20មិនិត5 10មិនិតអីចឹងណាជួនកាលណាដល់ខ្ញុំអាយុដល់ប្រហែលជា16ឆ្នាំពេញហើយ16ទៅ17ហើយបានខ្ញុំចូលលេងជា ក្លាប់ពេញសិត ណាណា បាទ ដូចខ្ញុំនិយាយអឺប្រាប់អឺលោកក្មួយចឹងថាអឺខ្ញុំបានលេងដល់អាយុក្នុងបណ្ដប់អ្នកក្មេងបំផុតនៅក្នុងហ្នឹង អូជាកីឡាករដែលក្មេងបំផុត បាទដោយសារយើងខិតខំយើងណាវិន័យតស៊ូណា អញ្ចឹងទៅលោកគ្រូប្រវត្តិរបស់គាត់ផ្ដល់ បាទបាទ ឱកាស បាទ បាទអញ្ចឹងអឺតកតងទៅនឹងការលេងអឺជាជំរើសជាតិនោះលោកគ្រូធ្លាប់មានអនុស្សាវរីយ៍អីដូចជាការអឺសុទ្ធបញ្ចូលទីក៏ដូចជាការទទួលពានរង្វាន់អីផ្សេងៗហ្នឹងគ្រូមានទេ បាទអឺមានច្រើនណាស់ក៏តែចាំអត់បានណា អូ ដូចជានៅធ្វើអាស៊ានអាស៊ានហ្គេមនៅថៃយើងបានលេខ4អញ្ចឹងទៅហើយនឹងខ្ញុំសុបទីបន្ទូជីបានច្រើនណាបានច្រើនគ្រាប់ បាទ តែចាំបានស្រុកយើងកាលហ្នឹងមិនដូចឥឡូវទេកាលហ្នឹងយើងតាសុទ្ធចូលទីគេសរសេរទុកជាដូចកំងជាស្អីស្អីស្មានទេ បាទ តែអឺកិច្ចការធ្វើបើដូចគ្នាអញ្ចឹងហើយយើងមិនអាចនឹងតែច្រើនឲ្យបាល់គឺក៏ច្រើនណា អូបាទហ្នឹងហើយអញ្ចឹងអឺបើតាមរយៈកន្លងមកយើងបានដឹងថាលោកគ្រូក៏ធ្លាប់លេងឲ្យខាងប្រទេសថៃដែរ បាទបាទ អញ្ចឹងតើដំណើរដើមតងយ៉ាងណាដែរទើបបានជាលោកគ្រូបានទៅលេងឲ្យខាងថៃអញ្ចឹង មិនពិតទេណារឿងនេះមិនមែនជាអ្វីប្លែកទេដែលថៃគេមើលយើងដែលទៅលេងមួយគេគេមើលយើងប្រកួតអន្តរជាតិគេតាមដានយើងហើយគេក៏សម្រេចចិត្តនឹងយកយើងទៅលេងនៅក្លឹបរបស់គេស្មាននេះ បាទ ណាអញ្ចឹងទៅណាណាដូចសប្ងៃហ្នឹងឃើញគេណានាប៉ាកែគេទិញគ្នាទៅវិញទៅមក បាទ ទៅ ហ្នឹងហើយលោកគ្រូ ណា ចុះកាលនោះនៅពេលដែលលោកគ្រូដូចថាកំពុងតែលេងឲ្យខាងជម្រើសជាតិកម្ពុជាសុកសុកស្រាប់តែបាត់វត្តមានលោកពូឃើញលោកពូទៅលេងនៅឲ្យខាងថៃតើអឺតាក់ទងទៅនៅក្នុងប្រទេសកម្ពុជាធ្លាប់មានបញ្ហាអីចំពោះ វាមានបញ្ហាគេថាខ្ញុំនឹងក្បត់ជាតិក្បត់អីហ្នឹងព្រោះអ្នកដែលថានិយាយហ្នឹងអឺស្រុកយើងនឹងស្រាប់ហើយកាលនោះយើងដូចនៅក្នុងដងអញ្ចឹងព្រោះអីយើងអត់មានបើកចំហយើងនៅតែក្នុងអឺវាអញ្ចឹងតែថាយើងអត់យល់ថាសម័យនេះសម័យនោះគេអឺតាក់តងទិញគ្នាទៅទៅមកទៅលេងប្រទេសមួយទៅប្រទេសមួយហ្នឹងណាណាយើងអត់យល់អញ្ចឹងហើយការធ្វើការវាវាអញ្ចឹងទៅសងណា បាទ ពេលដូចសម័យនេះអញ្ចឹងគាត់ថាការជឿនលឿនសម័យនេះវាជាងសម័យវាដើមអញ្ចឹងណា បាទលោកគ្រូហ្នឹងហើយអញ្ចឹងនៅពេលដែលលោកគ្រូបានទៅលេងនៅឲ្យខាងថៃតើលោកគ្រូចូលដំបូងគឺលោកគ្រូចូលឲ្យក្នុងក្លឹបណាដែរ ក្លឹបរ៉ាប់ឆា រដ្ឋប្រឆា FC លោកគ្រូលេងនៅក្នុងក្លឹបហ្នឹងប្រហែលជារយៈពេលប៉ុន្មានឆ្នាំដែរ 5ឆ្នាំបាទ 5ឆ្នាំ បាទ 5ឆ្នាំហ្នឹងលោកគ្រូអត់ដូរក្លឹបទេលេង អត់ទេអត់ទេបានគប់អឺគប់អឺគប់ដូចថាគប់ជាតិ2ហើយនឹងពានជាតិ2ហើយនឹងពានFA Cup 2ដែរ បាទ ហើយនឹងពៀនសឹងទៀតណាពីរដែរក្នុងរយៈ5ឆ្នាំខ្ញុំឈ្នះបាន6 7គប់ហ៎ អូ ណាជាប់ជាប់គ្នាហ្មង បាទបាទ double champion បាទ ណា double champion គេថាឈ្នះតតតរហូតណា ជួយក្លឹប ណា គេ ជួយក្លឹបគេឲ្យបានល្បីខ្លាំងណាក្លឹបនេះពីដើមមកមិនដែលបានឈ្នះណាទេ បាទ ណាអញ្ចឹងគេរកខ្ញុំដើម្បីទៅលេងតែខ្ញុំទៅលេងនោះខ្ញុំលេងជា role លេខ7លេខ7ជាអែលស្ដាំ បាទ នៅ LG ស្ដាំអែលស្ដាំគេថាទាញទាញបាល់ទាញលឿនមិនដូចទាញឥឡូវទាញលឿនលឿនដើម្បីទៅដល់មុខទីគេណាហើយខ្ញុំឲ្យគេឬកំសុកខ្លួនឯងទៀតណាណា បាទកន្លងមកដែលការដែលប្រទេសយើងមិនទាន់មានបញ្ហាមួយគ្នាយើងដឹងថាលោកគ្រូត្រូវបានខាងថៃក៏ដូចជាកីឡាករថៃប្រជាជនថៃអ្នកដែលគ្រប់គ្រងហ្នឹងគេប្រសិទ្ធនាមឲ្យលោកគ្រូ បាទបាទ ថាជាកីឡាករអីគេពុះកេងកង បាទបាទ តើមូលហេតុអីបានជាគេដាក់រហស្សនាមអញ្ចឹងជូនលោកគ្រូ មូលហេតុពួកអីកាន់ខ្មែរយើងសេវខ្លាំងណាស់គាត់អ្នកនាងឌីសាវេតបងឌីសាវេតគាត់គាត់ខ្មែរយើងទៅលេងនៅនោះកោបលុយរាប់លានបាតណាអាពេលខ្ញុំទៅពេលខ្ញុំទៅលេងដែរចឹងហើយគេទៅមើលកូនអ្នកនាងឌីសាវេតលេងពុះកងកងហ្នឹងដល់ហើយអ្នកកសែតថៃរ៉ាត់គេដាក់ខ្ញុំជាពុះកងកងទៅ nickname nickname ណារហូតដល់ឥឡូវនេះទៅ បាទ ណា អញ្ចឹងនៅពេលដែលគេឃើញលោកគ្រូគេគេគេនឹកដល់ទៅដល់រហស្សនាមមួយហ្នឹង អាសនាមទៅហើយឥឡូវហ្នឹងនៅនៅនៅតែជាប់រហូតពុះកងកងតែនិយាយក្នុងកសែតពុះកងកងណា អូ នៅនៅបើបើឥឡូវនេះសម័យនេះនិយាយតែពុះកងកងគេស្គាល់ បាទ ប៉ែនផាតប៉ែនផាតហ្នឹង បាទ គេដឹងថា បាទ ខ្ញុំហ្នឹងហើយ បាទអឺអញ្ចឹងលោកគ្រូលេងទៅឲ្យក្លឹបថៃហ្នឹងគឺរយៈពេល5ឆ្នាំ 5ឆ្នាំបាទ បន្ទាប់ពីចេញពីក្លឹបថៃតើលោកគ្រូទៅណាទៀតទៅកាលនោះ មិន ព្រោះដោយសារតែពេលដែលលោកគ្រូចេញពីក្លឹបគេគឺប្រទេសយើងនៅមានសង្គ្រាម ណា អញ្ចឹងតើពេលហ្នឹងគឺលោកគ្រូ ខ្ញុំពេលនោះខ្ញុំគេឲ្យខ្ញុំហ្នឹងចូលជាតិគេសញ្ជាតិគេតែខ្ញុំអត់ចូលខ្ញុំប្រកាសប្រាប់អ្នកកសែតទាំងអស់គ្នាថាខ្ញុំឈប់លេងបាល់ទាត់នៅប្រទេសថៃ អូ ណា អញ្ចឹងរយៈពេល5ឆ្នាំដែលលោកគ្រូសម្រេចចិត្តថាឈប់លេងឲ្យក្លឹបហ្នឹងគឺដោយសារតែគេឲ្យលោកគ្រូចូលជាសញ្ជាតិថៃ ណាខ្ញុំអត់ខ្ញុំអត់ចូល ដល់ពេលអត់ចូលទៅ ហើយមានក្លឹបគេច្រើននៅប្រទេសថៃមកសុំខ្ញុំទៅលេងឲ្យគេតែខ្ញុំអត់លេង បាទ ខ្ញុំចូលចិត្តអត់លេងបណ្ដោយ សុខចិត្តអត់លេងចុះបន្ទាប់ពីលោកគ្រូអត់លេងហ្នឹងតើលោកគ្រូទៅធ្វើអីទៅកាន់ហ្នឹង តែពេលនោះខ្ញុំមាន friend ខ្ញុំច្រើន friend អូ គេស្រឡាញ់ខ្ញុំចឹងហ្មង បាទ គេស្រឡាញ់ខ្ញុំគេគោរពខ្ញុំស្រឡាញ់ខ្ញុំសុំមួយក៏បានគេជួយខ្ញុំធ្វើការជាអ្នកលក់សំបុត្រឲ្យបារាំង អូ ណាជាសំបុត្រឲ្យ tourist បាទ ណានៅអូតែល Intra បាទ នៅអូតែល Intra ណាតែអេតែអេអូតែល Intra ហ្នឹងខ្ញុំលក់សំបុត្រឲ្យគេប្រាំងគេមកទិញស្អីស្អីទៅទិញសំបុត្រគេទៅមើលស្អីស្អីទៅណាណាណា ចុះអឺតើមានរឿងអ្វីដែលបានធ្វើឲ្យលោកគ្រូបានទៅរស់នៅប្រទេសទី3 ពេលហ្នឹងវាចេះចៃដន្យខ្ញុំអ្នកលក់សំបុត្រឲ្យបារាំងហើយមានប្រធាន បាល់ទាត់បារាំងគេមក អូ លេងនៅស្រុកថៃ បាទ ហើយអាចៃដន្យនេះខ្ញុំខ្ញុំមើលកាសែតរាល់ដងកាសែតជាថៃហើយខ្ញុំឃើញមើលតែរឿងបាល់ទាត់ទេ បាទ ហើយដល់ប្រាំងគាត់ចុះមកគាត់ថាមិនបានខ្ញុំចេះមើលរឿងបាល់ទាត់អីហ្នឹងគាត់ជាប្រេស្ដង់ទាត់បាល់ទាត់អញ្ចឹងគេសួរអញ្ចឹងទៅ បាទ ហើយខ្ញុំប្រាប់គាត់ថាខ្ញុំលេងបាល់អានេះណាហើយខ្ញុំបានគប់អីធំធំខ្ញុំលេងជាមួយពើលេខ្ញុំលេងជាមួយក្លឹបធំធំញូកាសែលអីផ្សេងណា បាទ អឺគាត់ថាហើយកុហកទេគឺខ្ញុំមានយើងមិនធំណាខ្ញុំថាអត់ទេខ្ញុំអត់កុហកទេគឺសួរថាអញ្ចឹងណៃមានឧទាហរណ៍ខ្ញុំមានខ្សែខ្ញុំយកមកឲ្យនៅមើលមើលខ្ញុំមានថតមួយពើលេយកកសែតពើលេគេនិយាយពីខ្ញុំអឺស្អីស្អីគ្រប់ទៅខ្ញុំបានគប់នៅថៃអញ្ចឹងណាណា បាទ គប់ធំធំអញ្ចឹងប្រហែលគប់អញ្ចឹងគេគេបើកភ្នែកគេថាអូអញ្ចឹងគេសុំយើងទៅទៅលេងក្លឹបគេបណ្ដោយទៅណែ បាទអឺតកតងទៅលោកគ្រូនិយាយថាធ្លាប់បានប្រកួតជាមួយនឹងស្ដេចបាល់ទាត់ បាទ បាទប៉េឡេអញ្ចឹងតើលោកគ្រូនៅចាំព្រឹត្តិការណ៍នោះតើលោកគ្រូមានអនុស្សាវរីយ៍អីតកតងទៅនឹងការប្រកួតមួយនោះអត់ មានអនុស្សាវរីយ៍សប្បាយចិត្តយើងដែលបានប្រកួតជាមួយនឹងស្ដេចបាល់ទាត់ពិភពលោកហើយអឺមុនបងសប្បាយចិត្តខ្លាំងណាស់ដល់ហើយទៅដល់ស្ដេចបាល់ទាត់ពិភពលោកគេទៅសើយើងមានអ្នកកសែតទាំងអស់គេសួរថាតើនៅប្រទេសថៃនឹងមាននរណាលេងបាល់ល្អទេ បាទ ណាហើយពើលោកពើលេក៏ប្រាប់ថាមានលេខ7ណាលេខ7គឺខ្ញុំខ្ញុំពាក់លេខ7ណា អូ ណា បាទ អញ្ចឹងយើងសប្បាយចិត្តយើងមោទនភាពយើងជាខ្មែរណា បាទ យើងយើងជាខ្មែរយើងសប្បាយចិត្តទៅយើងក៏អរគុណគាត់ទៅដែលគាត់និយាយ បាទ ណាតសើយើងណាណា បាទបន្តទៅសាច់រឿងយើងវិញបន្ទាប់ពីលោកពូឲ្យរូបថតទៅកាន់អ្នកទេសចរម្នាក់នោះហើយតើវាមានរឿងអីកើតឡើងតទៀតទៅ មានរឿងកើតអីខ្ញុំគេក៏ធ្វើសម្បត្តិស្នាមមកយើងសម្បត្តិស្នាមយើងពីថៃទៅទៅទីសម្បត្តិរបស់យើងទៅ អូ ទៅបារាំងល្បងទៅគេចាំទទួលយើង បាទ ខ្ញុំនិយាយប្រាំងបានតាខ្ញុំណា អូលោកគ្រូនិយាយប្រាំងបាន បាទបាទបាទ បាទ ហើយក៏ទទួលយើងទៅចុះពលឺកប៉ាល់គេមកទទួលយើងដាក់ឡានទៅ អូ ទៅទៅក្រណូបទៅក៏ផ្ទះនឹងសប្បាយគេនៅទៅណា ចុះតកតងទៅនៅលោកគ្រូទៅនៅក្នុងប្រទេសបារាំងតើលោកគ្រូធ្លាប់លេងឲ្យក្លឹបណាខ្លះហើយចាប់ផ្ដើមចូលនិវត្តន៍ខ្លាយទៅជាគ្រូបង្វឹកអីក្នុងពេលណាដែរ មុនបងលេងឲ្យក្លឹបនឹងហើយបានលេខ1ហើយបានកសែតប្រាំងគេនិយាយណាហើយទៅក្នុងចំណោមអឺឈ្មោះខ្ញុំនឹងមានឈ្មោះហើយក៏មានម៉ុងពូយីអឺគេក៏ហៅខ្ញុំទៅទៅទៅហាត់ជាមួយគេរយៈអឺពីរអាទិត្យ បាទ ស្អីស្អីគ្រប់គ្រងអូតែលដេកញ៉ាំអីស្រែចិត្តណា បាទ ហើយទៅគេថាគេយកខ្ញុំណាណាពូយីក៏តែពេលនោះខ្ញុំក៏ OK គេហៅខ្ញុំទៅប្រធានហៅខ្ញុំទៅថ្លៃប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះណាតែខ្ញុំតែដែលថាអត់មានសម្រាងនឹងអឺលេងមុងពូយីពូមជួបខ្មែរខ្មែរអីច្រើនគេថាកុំឲ្យលេងនៅមុងពូយីជា Division 3ណា Division 2ទេណា បាទ ណាលំដាប់3 បាទ ណាហើយទៅប៉ារីទៅលំដាប់1ហើយណា បាទ ខ្ញុំក៏ទៅប៉ារីទៅប៉ារីទៅយើងទៅសុំគេ ហ្នឹងហើយលោកគ្រូ នៅនេះគេយកយើងមកហើយណាវាខុសគ្នា បាទ នៅប៉ារីយើងសុំគេទៅធ្វើការនៅពុំយាយគេមករកយើង បាទ ខុសគ្នាគេដែរទៅប៉ារីខ្ញុំបានប្រាក់ខែមួយខែ500ហ្វ្រង់ណាហើយទៅលេង Division 3ដូចគ្នា បាទ ស្ដាយអត់បាននៅពុំយាយណា បាទ តែប៉ារីខ្ញុំបានលេងបានមួយឆ្នាំហើយទៅខ្ញុំក៏ឈប់ទៅដោយសារយើងអាយុច្រើនតិចហើយណាជ្រាហើយ30 30ហើយណា30 31ហើយ បាទ ហើយខ្ញុំក៏មកលេងចុះពីអឺលេខ3មកខ្ញុំលេខបន្ទាប់មក បាទ បន្ទាប់មកគេរកការឲ្យធ្វើគេអីណាបើផ្ទះសប្បាយឲ្យនៅណាអញ្ចឹងក៏ទៅប្រហាត់គេអីតតមករហូតមករហូតឥឡូវ តាំងពីឆ្នាំណាចាប់ផ្ដើមប្រហាត់គេហ្នឹងគ្រូ អូប្រហាត់គេតាំងពី1983 84 អូ83 84តែបានន័យថាចំណតចាប់ពី8ជាងហ្នឹងទៅលោកគ្រូផ្អាក បាទ តតគឺចាប់ផ្ដើមវឹកហាត់សិស្សម្ដង ណាណាណា លោកគ្រូបើសរុបមកដល់លើលោកគ្រូមានសិស្សច្រើន ច្រើនច្រើនណាស់ បាទ ហើយឥឡូវនេះខ្ញុំនៅលេងសិស្សខ្ញុំមកទាត់មុខខ្ញុំរហូត បាទ ណាខ្ញុំនៅលេងបានអាពួកខ្ញុំហាត់ហ្នឹងសិស្សតែតែខ្ញុំអត់មានហាត់ក្មេងៗហាត់ពួកចាស់ចាស់ ខ្ញុំសង្កេតឃើញថានៅពេលដែលលោកគ្រូមានវ័យរៀងជ្រេហើយឃើញលោកគ្រូបានទៅប្រហាត់ខាងថៃទៀត បាទ បាទតើលោកគ្រូគេធ្វើការតំណែងមិនបានលោកគ្រូបានមកប្រហាត់នៅហ្នឹងចឹង ព្រោះអីឈប់ដូចខ្ញុំនិយាយប្រាប់ចឹងតាណែឯងខ្លាំងគេអូនឯង បាទ មើលនេះ បាទ តាណែខ្លាំងគេទៅចោលណែឯងគេមិនដឹងនិយាយណែឯងផងគេមកទឹកណែឯងញ៉ាំផង ហ្នឹងហើយលោកគ្រូ ណាតើណែឯងដួលគេអាណិតគេលើកឲ្យទឹកញ៉ាំ បាទ តែយើងខ្លាំងគេឲ្យយើងសម្បត្តិរបស់គេឲ្យយើងស្អីគេឲ្យយើងអូតែលនៅគេហៅយើងទៅរាល់ឆ្នាំ បាទ ដើម្បីនៅមុខក្មេងៗគេថៃគេប្រកែណាគេប្រកែរឿងអញ្ចឹង បាទ គេប្រកែរឿងយើងអញ្ចឹងយកចិត្តយើងអីក៏ប្រកែ គេគេដឹងថា ណា យើងជឿ គេយកមនុស្សចេះ កែ គេយកមនុស្សចេះដើម្បីនឹងឲ្យក្មេងៗគេប្រកែអាណាប់តែយើងប្រកែគេលួចទៅថៃ បាទ ដូចសពថ្ងៃហ្នឹងឃើញទេ បាទ យើងមិនចង់និយាយច្រើនសពថ្ងៃវាដូចគ្នាទេ បាទ ស្អីវាណា អ្វីក៏ក៏ហ៊ានលួចហ៊ានយកដែរ វាអញ្ចឹងអញ្ចឹងបានថាខ្ញុំមានសំណាងដែលមិនដូចជាថៃណា បាទ មានសំណាង មិនសំមានសំណាងដែលមិនចូលសញ្ជាតិថៃ ណាមានសំណាងអញ្ចឹងបើចូលជាតិខ្ញុំបានមកនេះទេ បាទ ខ្ញុំនៅថៃបង្រៀនធ្វើខ្ញុំវានឹងបង្ហាត់នឹងមួយថ្ងៃមួយថ្ងៃបានអីខ្ញុំបានទៅសម្រាំងទេណា បាទគ្រូ ណាវាអញ្ចឹងវាតែសំណាងអាហ្នឹងគេហៅសំណាងគេ បាទអញ្ចឹងចង់ដឹងថាចេះលោកគ្រូកាលពីលោកគ្រូតតជាជំរឿសជាតិឲ្យកម្ពុជាផងយើងតើជំនាន់នោះជើងខ្លាំងដូចថាលោកគ្រូគឺជាជើងខ្លាំងម្នាក់ឯងអញ្ចឹងតើក្នុងចំណោមហ្នឹងតើមានកីឡាករណាដែលប្រកែកប្រកែ មាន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 មិត្តភក្តិខ្ញុំច្រើនណាស់ដូចឌឿសខុមសៀងតារាណាឌឿសខុមសៀងតារាឌឿមីឌីរ៉ូណាគឺថានិយាយទៅល្អសងហ៎ អូប៉ុន្តែពួកគាត់អត់មានឱកាស ណាអត់មានឱកាសដូចថាវាលេងល្អយើងល្អកុំតែអាអាការទាញបាល់អាការស្អីជិះវាដូចគ្នា បាទ ខ្ញុំលេងប្រយុទ្ធខ្ញុំទាញ5នាក់4 5នាក់ទៅខ្ញុំឲ្យគេទៅទៅវាក្រេះ បាទ វាលឿនណា បាទ ណាដូចទៅថៃខ្ញុំទាញខ្ញុំមានអាលូកអាកលេងបាល់វាក្រោយខ្នងទៅលើក្បាលលើក្មួយអីទៅយកបាល់នៅអាពេលលេងអន្តរជាតិអញ្ចឹងហើយយើងវាល្បីលឿនទៅប៉ុណ្ណេះ បាទ ព្រោះយើងខំធ្វើការ បាទ ខ្ញុំធ្វើការមុន5 10មិនិតក្រោយ5 10មិនិតខ្ញុំខំពួកហ្នឹង បាទ បន្ថែមមកខ្ញុំតាំងពីកម្លាំងតាំងពីបច្ចេកទេសមកខ្ញុំ បាទ ដកបាល់បាន100ខ្ញុំដកបាល់200 បាទ អាទិត្យក្រោយ300ខ្ញុំឈប់ខ្ញុំធ្វើឲ្យសឹង បាទ ណាវិញអញ្ចឹងអញ្ចឹងហើយការជឿនលឿនមកដែលខ្ញុំមានវិន័យហាត់ខ្លួនឯងហ្នឹងវាទៅតាមហ្នឹងទៅខ្ជិលតាមខ្ជិលខ្ជិលក៏អត់មានអីទៅអាសាទៅបានអញ្ចឹងទៅ បាទ ប៉ុណ្ណា គ្រូអញ្ចឹងក្នុងនាមលោកគ្រូគឺជាព្រឹទ្ធាចារ្យក៏ដូចជាវរៈបាល់វរៈជើងឯកបាល់ទាត់ដ៏ល្បីល្បាញមួយរូបប្រចាំជាតិកម្ពុជាលោកគ្រូតើឃើញថាវិស័យបាល់ទាត់នៅក្នុងស្រុកខ្មែរយើងវាមានការរីកចម្រើនយ៉ាងណាដែរហើយលោកគ្រូមានអីចង់ផ្ដាំផ្ញើទៅអឺយុវជនក៏ដូចជាក្មេងៗជំនាន់ក្រោយតាក់ទងទៅនឹងវិស័យបាល់ទាត់ ស្អីក៏ដោយតែយើងខំរួមគ្នាខំវាបានរីកចម្រើនហើយ បាទ គុំបែកជើងគ្នាគុំនេះគ្នាណាតែប៉ុណ្ណឹងតែខ្ញុំឃើញថាឥឡូវនេះបានរីកចម្រើនច្រើនព្រោះយើងមានបរទេសមកយើងដូរសជាតិជាច្រើនដោយថៃវាសុំដូរខ្ញុំអញ្ចឹងណា បាទ តែគេក៏មករួបរួមឃើញបានច្រើនល្អក៏ប៉ុន្តែខ្ញុំចង់ឲ្យយើងនឹងមានជាតិខ្មែរដែលខំបានជាល្អល្អ បាទ ដូចពួកដែលថាបរទេសមកចូលជនជាតិយើងឲ្យបានច្រើន បាទ ឲ្យបានច្រើន ដើម្បីផ្លាស់ប្ដូរបទពិសោធន៍មួយគ្នាអញ្ចឹង បប ទៅ ណាបបផ្សាយជាមួយគ្នាឲ្យបានច្រើនអញ្ចឹងទៅតែសប្បាយចិត្តដែលខ្មែរយើងលេងប្រមាណនេះខ្ញុំឃើញខ្ញុំសប្បាយចិត្តខ្ញុំទៅមើលសប្បាយចិត្តឃើញលេងល្អណាហើយអុយ19យើងក៏ល្អណារហូតដល់ចូលដល់វគ្គហ្នឹងខ្ញុំសូមសរសើរហើយណា បាទបាទលោក គឺថាពិបាកចូលណាស់វគ្គហ្នឹងដល់ដោយសារគ្រូគាត់គាត់ល្អគាត់ចិត្តផ្ចង់គាត់មានវិន័យខ្លួនឯងហើយនឹងឲ្យសិស្សសិស្សហ្នឹងមានវិន័យខ្លួនឯង បាទ ដើម្បីធ្វើការបានសម្រេចដោយក្តីប្រាថ្នារបស់យើងដល់បានចូលទៅជាអឺ final លេខ4យ៉ាងទៅណា បាទ អូខេតែខ្ញុំដឹងថាបើខំតទៅទៀតយើងច្បាស់ជាល្អតែល្អដោយសារអីដោយសារថ្នាលយើង ហ្នឹងហើយ បើយើងអត់មានថ្នាលយើងនៅប៉ុណ្ណឹង ថ្នាលយើងតែធ្វើថ្នាលតាំងពីអាយុគេធ្វើមកតាំងពីអាយុ6 10ឆ្នាំ បាទ ណាយើងថ្នាលយើងធ្វើមកមុនដំបូង3 10ឆ្នាំ ហ្នឹងហើយរៀងធំ រឹងរឿងធំហើយ បាទ តែឥឡូវនេះយើងចាប់ផ្ដើមកន្លែងខ្លះគឺយើងធ្វើ6 7ឆ្នាំដូចគេហើយណា បាទបាទ អញ្ចឹងយើងមានតែការអត់ធន់ បាទ ហើយអ្នកមើលទស្សនិកជនទាំងអស់ហ្នឹងជួយរួបរวมគ្នាឲ្យកម្លាំងចិត្តទៅសហព័ន្ធកីឡាឬក៏ ក្លឹបបដា ក្លឹប ក្លឹបបាល់ទាត់ ក្លឹបបាល់ទាត់ដែលយើងខំទៅណាអញ្ចឹង បាទ ខំធ្វើទៅណាបើយើងខំយើងអាចបានសម្រេចដូចគេអញ្ចឹងណាដូចគេអញ្ចឹងតែខ្ញុំគិតថាខ្មែរយើងខ្លាំង បាទ ខ្លាំងខ្មែរយើងខ្លាំងបើយើងខ្លាំងមិនខ្លាំងទេយើងមិនធ្វើអង្គរវត្តបានទេ បាទលោកគ្រូ សំឥឡូវហ្នឹងទៅណាក៏ប៉ុន្តែយើងតែខ្លាំងរាល់ពេលកុំខ្លាំងតែមួយពេល បាទ កុំខ្លាំងតែមួយមួយមួយខែកុំខ្លាំងតែមួយឆ្នាំខ្លាំងខ្លាំងហើយរាល់ខែរាល់ឆ្នាំគ្រប់ពេលវេលាដើម្បីនឹងនឹងបាល់ទាត់យើងឲ្យដូចគេឲ្យបានមិនបានវៀតណាមគេលេខ1នៅអាស៊ានឥឡូវវៀតណាមគេខ្លាំងពួកគេខំ បាទ គេមានវិន័យគេយកគ្រូប្រាំងមកគេយកគ្រូឯងគ្រូប្រាំងសិស្សគ្នាខ្ញុំពួកម៉ាក់ខ្ញុំ អូ ធ្លាប់លេងមួយគ្នាណាមកថតរូបមួយគ្នានៅនេះសិស្សគេច្បាស់ជាគ្រូ professional បាទ ជាអញ្ចឹងគេយកអ្នកចេះមកធ្វើការ ខ្ញុំនិយាយនេះមិនមែនថាខ្មែរយើងមិនចេះទេ បាទ ក៏គេគេយកមនុស្សនេះថា មានបទពិសោធន៍ មានបទពិសោធន៍ បាទ មែនតើហើយនឹងវិន័យស្អីស្អីគេអញ្ចឹង បាទតកតងទៅនឹងវិន័យក្នុងនាមលោកគ្រូគឺជាអតីតកីឡាករបាល់ទាត់ជម្រើសជាតិពីសម័យមុនតើក្នុងនាមជាកីឡាករបាល់ទាត់តើយើងគួរមានវិន័យមិនខ្លះទៅ វិន័យគឺយើងគោរពខ្លួនឯងយើងត្រូវតែគោរពខ្លួនឯងឲ្យច្បាស់លាស់ណាមួយត្រូវយល់ថាយើងជាអ្នកកីឡាករ បាទ កីឡាករណែឯងខំហាត់មកមួយឆ្នាំណែឯងដើរផឹកស៊ីមួយយប់ណែឯងទៅហាត់3ខែដើម្បីឲ្យទប់មកវិញ បាទ ទប់មកវិញគឺថាណែឯងលេងម៉ាត់ហ្នឹងហើយស្អែកណែឯងលេងបានទៀតណែរត់បានត្រឹលទៀតសាច់ដុំណែឯងមិនឈឺមិនអីណាខ្ញុំត្រូវគេទាត់ខ្ញុំនៅល្អជង្គង់ខ្ញុំនៅល្អព្រោះខ្ញុំខ្ញុំធ្វើតាមគ្រូគេឲ្យធ្វើដល់ចិត្តចង់វិន័យរបស់ខ្ញុំខ្ញុំមិនទៅធ្វើលេងលេងធ្វើធ្វើធ្វើសោចផងអីផងអត់ទេ បាទ ត្រូវតែវិន័យហើយធ្វើការខ្លួនឯងផងមុន5 10ដុតក្រោយ5ដុតផងដើម្បីខ្លួនឯង បាទ ដើម្បីកម្លាំងយើងហ្នឹងមិត្តភក្តិយើងគេធ្វើអីធ្វើស្រែងគេខ្ញុំគិតតែខ្លួនខ្ញុំទេដើម្បីខ្ញុំហ្នឹងមានកម្លាំងជាងមិត្តភក្តិខ្ញុំ បាទ ហើយគ្រូគេស្រឡាញ់ខ្ញុំខ្ញុំបានចូលលេងដូចជាខ្ញុំមកស៊ីអញ្ចឹង បាទ តែប៉ុណ្ណាមានអីទេមានវិន័យថ្ងៃនេះខ្ញុំធ្វើអញ្ចេះស្អែកខ្ញុំធ្វើចុះទៀត បាទ 5 10មុន5 10ក្រោយបាយហើយខ្ញុំហាត់ទៀតហាត់ទៀតក្រុមដងតខប់ បាទ នៅសេនឺខ្ញុំហាត់ទៀតគេថាខ្ញុំឈួតគ្រប់គ្នានៅនៅសេនឺហ្នឹងគឺមាន volleyball tennis នៅទាំងអស់គ្នាទាំងអស់ពួកយើងគ្រប់កីឡាប្រភេទគេដើរកាត់ឃើញខ្ញុំគេថាខ្ញុំឈួតខ្ញុំកាលពីក្មេងខ្ញុំដឹងឈួតមិនឈួតខ្ញុំមិនដឹងទេខ្ញុំស្រឡាញ់បាល់ បាទ ស្អីដែលយើងស្រឡាញ់យើងបានហើយ បាទហ្នឹងហើយ បើនេះណាអញ្ចឹងស្អីយើងស្រឡាញ់យើងបានដូចក្រីប៉ុណ្ណាក៏ប៉ុន្តែយើងត្រូវតែស្រឡាញ់មិនមួយថ្ងៃទេ បាទ ស្រឡាញ់រាល់ថ្ងៃរាល់ពេលវេលារហូតដល់ខ្ញុំឥឡូវនៅស្រឡាញ់បាល់នេះខ្លះ បាទ ណា ហ្នឹងហើយលោកគ្រូអឺតកតងការបទសម្ភាសន៍ក៏បានបទពិសោធន៍ច្រើនពីលោកគ្រូឥឡូវអឺត្រឡប់បែរទៅអឺរឿងតកតងទៅនឹងជីវិតគ្រួសារវិញតើលោកគ្រូបានរៀបអាពាហ៍ពិពាហ៍តាំងពីឆ្នាំណាដែរ អូខ្ញុំតាំងពីឆ្នាំ1980 1980 បាទ បាទហើយអឺលោកពូមានអឺលោកគ្រូមានបុត្រប្រហែលអ្នកដែរ ខ្ញុំមានបុត្រតែម្នាក់ទេស្តេហ្វានប៉ែនដែលមកលេងជាប់ជម្រើសជាតិដែរ ចុះជម្រើសជាតិដែរ បាទយូរហើយជាប់បានមួយឆ្នាំហើយបានក៏ត្រឡប់ទៅវិញព្រោះពេលហ្នឹងយើងមានអឺគាត់មានការរៀនសូត្រផងអីផង គាត់ជម្រើសជាតិតំណាងឲ្យប្រទេសណា ណាទៅលេងនៅវៀតណាមទៅលេងអីគាត់ណាហើយមកវិញក៏មានការផ្លាស់ប្ដូរអឺប្រធានបាល់ទាត់អីចឹងណា បាទ ហើយក៏ក៏ ខ្ញុំក៏គាត់ចូលរៀនវិញទៅមិនណា បានផ្អាកទៅផ្អាកពីវិស័យ ណា អូអញ្ចឹងបានន័យថាឥឡូវគាត់អត់មានអាជីពជាកីឡាករអីទេ អត់ទេអត់ទេ គាត់អ្នក គាត់ ធ្វើការ បានទៅលេងនៅថៃដែរគាត់លេងអីយ៉ាងដែរក៏ប៉ុន្តែគាត់អឺខ្ញុំឃើញថាយើងយើងយើងដឹងថាបាល់ទាត់មិនស្រួលទេ បាទ តែយើងមិនខ្លាំងហើយយើងក៏ទៅដកថយទៅទៅយើងនៅក្មេងទៅរៀនទៅអាយុ8 10ឆ្នាំមក អូបាទ ណាឥឡូវគាត់គាត់បើគាត់ជីវិតគាត់ បាទ គាត់បើហើយណាអញ្ចឹងទៅណា អញ្ចឹងអឺរហូតមកដល់ឥឡូវនេះលោកគ្រូនៅប្រទេសបារាំងលោកគ្រូនៅក្នុងរដ្ឋអីដែរលោកគ្រូ ខ្ញុំនៅចិត្តអឺពលានយន្តហោះ Rossi Charles de Gaulle នៅចិត្តហ្នឹង អូ នៅពលានយន្តហោះនៅចិត្ត10មនុស្សដល់ផ្ទះខ្ញុំទៅពលានណា បាទចុះលោកគ្រូអឺលោកគ្រូចាប់ផ្ដើមបន្ទាប់ពីប្រទេសយើងបញ្ចប់សង្គ្រាមទៅលោកគ្រូចាប់ផ្ដើមចូលប្រទេសកម្ពុជាដំបូងនៅក្នុងឆ្នាំណាដែរ អូចូលដល់យើងអស់សង្គ្រាមខ្ញុំបានចូលតាំងពីភ្លាមភ្លាម8ម៉ាត់ដែលយើងនេះហ្នឹងខ្ញុំអត់ចោលបានដែរ8ផ្លាយ យើងដឹងតែ79ចប់ប៉ុន្តែ ណា គ្រាន់ថាហ្មងប្រទេសយើងបានសន្តិភាព ណា លេងមកគឺនៅឆ្នាំដូចជាមើល9 93ដូចជាអ៊ុនតាក់ចូលដល់ពេល98យើងបាននោះបានសន្ អត់ទេ សន្តិភាព 98ទេបែមុននឹងមុននឹងប្រហែល93ហ្នឹង បាទបាទ ណា93ហ្នឹងខ្ញុំបានចូលមកខ្ញុំបានជួយច្រើនដែរបន្តិចតួចខោអាវបាល់ទាត់ស្អីស្អីចឹងណាបាល់ស្អីស្អីគ្រប់ដល់គ្រប់ខេត្តគ្រប់អីដែរណា អូ សៀមរាបគ្រប់ខេត្តគ្រប់អីដែរខ្ញុំចូលជួយច្រើនរហូតដល់តែនិយាយនេះរហូតដល់ឥឡូវហ្នឹង រហូតដល់ឥឡូវហ្នឹងហើយ រហូតលើ ហើយមួយវិញទៀតខ្ញុំឃើញថាមានអឺដូចជាលោកគ្រូអាសាឡើងចុះអាសាមកខាងតារាងបាល់អឺពុះកេងកង បាទ តើអឺលោកគ្រូមានទំនាក់ទំនងចិត្តស្និទ្ធអីជាមួយនឹងតារាងបាល់មួយហ្នឹងដែរ ត្រង់បាត់ពួនកងគឺថាខ្ញុំមានស្គាល់ម្ចាស់បាទនៃហ្នឹងគាត់ខ្ញុំស្គាល់មកយូរហើយចំនួនអាចារ្យអេស្គាល់គ្នាហើយហើយទៅនៃគាត់សុំខ្ញុំស្គាល់យូរហើយគាត់សុំខ្ញុំហើយខ្ញុំឃើញនៃមនុស្សល្អ បាទ គាត់សុំខ្ញុំថាសុំធ្វើជាឈ្មោះសាលាកេងកងពោះកេងកងបាល់ទាត់សាលា អូ តើគាត់យកលុយឲ្យខ្ញុំយកលុយប្រហែល បាទ ខ្ញុំថាខ្ញុំអត់យកលុយទេនៃបើណៃធ្វើសម្រាប់ក្មេងខ្ញុំអត់យកលុយទេយកធ្វើចោះយកឈ្មោះធ្វើចោះ បាទ ហើយខ្ញុំក៏បានយកអីវ៉ាន់យកអីពីណាទាំងអស់ទាំងអស់ហ្នឹងមកអឺឲ្យណេងគេថតនៅលើនៅក្រោមអីដើម្បីក្មេងៗហ្នឹងមកណាធ្វើតាមដើម្បីឲ្យមានថ្នាល បាទ ខ្មែរយើងឲ្យបានល្អសវណ្ណអញ្ចឹង បាទ ហើយនេះគាត់ក៏យកមកធ្វើទៅរហូតដល់3 4ឆ្នាំហើយណាក៏បានចម្ចម្រើនរហូតមកឥឡូវនេះណា បាទអញ្ចឹងមានន័យថាអឺសប្តាហ៍ថ្ងៃនេះលោកគ្រូគឺប្រៀបដូចជាអឺប្រធានកិត្តិយសមួយនៅក្នុងក្លឹប បាទ បាល់ទាត់ គេគិតអញ្ចឹងទៅ ពួកគេ ណេងគិតអញ្ចឹងទៅខ្ញុំ បាទ អត់មានប្រហែលទេគាត់ថាខ្ញុំមកអឺជាដូចថាស្ថាបនិកមួយ បាទ ណាដើម្បីក្មេងៗយើងនឹងមើល បាទ ឃើញស្អីដែលខ្ញុំធ្វើគាត់ចង់ណា បាទ គាត់ចង់ធ្វើក្មេងតែគេឃើញគេចង់ហើយគេវាទៅមុខហើយ បាទ ណាអញ្ចឹងណា អញ្ចឹងហ្នឹងហើយអឺប្រិយមិត្តអ្នកដែលបានទស្សនាវីដេអូមួយនេះអឺប្រសិនបើប្រិយមិត្តចង់បានអឺចង់ដូចថាបណ្ដុះបណ្ដាជំនាញបាល់ទាត់ហ្នឹងអឺឲ្យកាន់តែដូចថារីកចម្រើនអឺអាចបញ្ជូនកូនក៏ដូចជាអ្នកដែលស្រឡាញ់មកអាចមកហាត់រៀនបាននៅក្លឹបហ្នឹងព្រោះដោយសារតែមានគ្រូ បាទ មានអីដែលគាត់មានបទពិសោធន៍តិចនិចជាពិសេសគាត់ទទួលបានដំបូន្មានក៏ដូចជាបទពិសោធន៍ បាទ ផ្ទាល់ ខ្ញុំ ពីលោកគ្រូហ្មង ខ្ញុំបានប្រាប់មិញហើយខ្ញុំបានប្រាប់គ្រប់ហើយ បាទ ខ្ញុំបានហៅគ្រូបរទេសមិញហើយនិយាយបារាំងមួយខ្ញុំខ្ញុំបានប្រាប់គេតាំងពីហាត់បាល់តាំងពីវិន័យតាំងពីស្អីគ្រប់គ្រប់គ្រងនៃវិន័យសិស្សម្នាក់ម្នាក់គាត់ជាកដាសដើម្បីជួយដល់ម៉ែឪរបស់ក្មេងៗនេះសិស្សហ្នឹងពួកគាត់អត់សូវមានពេលទេឲ្យពួកនឹងជួយមើលជួយថែណា បាទគ្រូ គ្រប់នៅពេលដែលគាត់មកហាត់ជាមួយគ្រូគ្រូយើងនៅសាលាបាល់ទាត់ពេញកងហើយកុំឲ្យភ័យសោះខ្ញុំនឹងតាក់ទងពីមុខពីក្រោយពីប្រាំងមកជានិច្ចជាមួយនឹងប្រធាន បាទ នៅយ៉ាងហើយខ្ញុំជួយដើម្បីនឹងឲ្យចៅចៅយើងនឹងក្លាយទៅជាកីឡាបាល់ទាត់យ៉ាងល្អដូចខ្ញុំហ្នឹងហើយខ្ញុំមកម្ដងម្ដងខ្ញុំហៅក៏ហៅគេមកនិយាយដើម្បីនឹង ស្និទ្ធស្នាលគ្នារឿងវិន័យរឿងបាល់ទាត់រឿងគ្រប់យ៉ាង បាទ ណាណាបាទ បាទហ្នឹងហើយលោកគ្រូហើយអឺហ្នឹងហើយហើយដូចរូបតាំងនោះគឺរូបអាវ ដែលរូបដំលោកគ្រូប៉ែនផាតហ្នឹងហើយ បាទបាទ ហើយបើសិនបើប្រិយមិត្តចាប់អារម្មណ៍ចង់បានអឺកៅអៅដែលមានរូបនិមិត្តរូបរបស់លោកគ្រូប៉ែនផាតអីគឺអាចមកទីនេះបានទីនេះគឺមានលក់ដែរកៅអៅហ្នឹងបាទ មានសាលាមានមានរូបថតនៅខាងលើ ហ្នឹងហើយ ណា បើយើង សំខាន់ណាស់សម្រាប់សុំទោសខ្ញុំកាត់ប្រសាសន៍សំខាន់ណាបើមានកូនអីមកមើលគឺសប្បាយចិត្តគេលេងកីឡាដើម្បីជួយអារម្មណ៍គេឲ្យចេះលេងកីឡាដើម្បីជៀសវាងនឹងគ្រឿងញៀនដើម្បីជៀសវាងគ្រប់សពដែលអ្វីដែលថាអឺអ្វីដែលមិនល្អ បាទ ណាឲ្យគាត់ជៀសវាងពួកគាត់នៅក្មេងអញ្ចឹងហើយកីឡានេះហើយដូចខ្ញុំឯងដែល អឺនៅក្មេងមានបងបងគេជួយមើលខ្ញុំខ្ញុំអត់មានសាលាយ៉ាងទេ បាទ មានបងបងជួយខ្ញុំលេងកីឡាខ្ញុំខំខ្លួនឯងបងគេបដៅចេះឆ្វេងស្ដាំទៅខ្ញុំក៏បានទៅជាមនុស្សមួយដ៏សំខាន់របស់ប្រទេសខ្ញុំណាហើយនឹងសំខាន់សម្រាប់ប្រទេសអាស៊ីដែលគេស្គាល់ខ្ញុំគេស្រឡាញ់ខ្ញុំរហូតមកឥឡូវអញ្ចឹងហើយយើងត្រូវធ្វើតាមគ្នាដើម្បីកូនចៅយើងហ្នឹង បាទ ទៅជាមនុស្សល្អជៀសវាងគ្រឿងញៀនគ្រឿងញៀន បាទ តាមានគ្រឿងញៀនចូលមកហើយគេថាមានប្រហោះម៉ូតូហើយ បាទត្រូវហើយ មានកាប់ចាក់គ្នាហើយថ្ងៃមួយថ្ងៃគាត់អត់គាត់គិតតែប៉ុណ្ណឹងអញ្ចឹង បាទ បើមានបាល់ទាត់គ្រូគេជួយមើលណាជំនួសម៉ែឪ បាទ គាត់ គួរតែ អាចទៅមុខណា គួរតែបញ្ជូនកូនមក ណា នៅហ្នឹង គួរតែ បាទ បញ្ជូនគាត់មកណាហាត់ បាទ ណា មួយវិញទៀតនៅក្នុងអឺតារាងបាល់មួយនេះក៏បានរៀបដូចជាអឺសារមន្ទីរមួយបើយើងនិយាយទៅកូនទូចមួយសម្រាប់តាំងរូបភាពក៏ដូចជាពានរង្វាន់ជាពិសេសគឺកាសែតទស្សនាដីធ្លាប់បានចុះពីលោកគ្រូ បាទបាទ តាំងពីចំនួនលោកគ្រូប្រកួតនៅ បាទបាទ អឺបរទេស បរទេស បាទ និង ជាពិសេស ស្រុកខ្មែរបង គឺឯកសារបានមកពីខាងថៃច្រើន ថៃច្រើន បាទបាទ ព្រោះឯកសារពួកនេះខ្ញុំនៅលេងស្រុកខ្មែរពួកអ្នកថតរូបកាសែតគេឲ្យខ្ញុំទេ បាទ ហើយនៅថៃគេសែតគេឲ្យខ្ញុំទេខ្ញុំអត់មានថតខ្លួនឯងអត់មានពេលទេ បាទ ក៏តែនៅវីដេអូគេអត់ឲ្យយើងទេ វីដេអូគេអត់ឲ្យសោះណាលោកគ្រូ គេអត់ឲ្យហ្មងគាត់ឲ្យខ្ញុំហ្មងគាត់ថាវីដេអូពេលខ្ញុំលេងបាល់ខ្ញុំទាញផ្សេងគេទុកគេអត់ឲ្យយើងទេគេលាក់ទុកហ្មង បាទ គេលាក់ទុកហ្មងពួកគេអញ្ចឹងពួកគេអញ្ចឹងយើងយើងស្លូតយើងត្រង់យើងមិនលួចគេយើងអីគេគេលួចយើងគេធ្វើយើងគេគេអញ្ចឹងអញ្ចឹងបានខ្ញុំមានសំណាងសំណាងដែលខ្ញុំមិនដូចជាតិថៃ បាទ បើខ្ញុំដូចជាថាខ្ញុំបានមកអង្គុយជាមួយនឹងលោកក្មួយទេណា បាទ ខ្ញុំបានមកស្រុកខ្មែរស្រុកខ្ញុំដែលខ្ញុំស្រឡាញ់ណាស្រុកកំណើតរបស់ខ្ញុំខ្ញុំបានមកជួបបងប្អូនក្មួយក្មួយនិយាយខ្មែររាល់ដូចរាល់ថ្ងៃនេះទេអញ្ចឹងបាទខ្ញុំមានសំណាងច្រើន បាទលោកគ្រូ បាទ ហ្នឹងហើយអញ្ចឹងក៏ក៏អរគុណលោកគ្រូដែរ ខ្ញុំអរគុណ បាទ ដែលបានមកសម្ភាសខ្ញុំដើម្បីនឹងឲ្យចៅចៅខ្ញុំហើយនឹងបងប្អូនខ្មែរយើងទាំងអស់នឹងឲ្យ ជាពិសេសអ្នកដែលស្នេហាវិស័យបាល់ ណា ទាត់ ស្នេហ៍ហរិកនេះបាល់ទាត់ហើយនឹងកីឡា បាទ ផ្សេងផ្សេងៗដើម្បីឲ្យ ផ្សេងៗទៀត ជីវៀនកូនចៅយើងទៅជាធ្វើឲ្យមួយ បាទ ដែលខុសពីសង្គម បាទ បាទឡាអញ្ចឹងទៅ បាទ ខ្ញុំសូមអរគុណជួយសូមជួយផងណាផ្សព្វផ្សាយណែនាំណា បាទ ឲ្យគាត់មកតាមរឿងដែលខ្ញុំធ្លាប់ធ្វើមកហើយឲ្យគាត់មានកម្លាំងចិត្តធ្វើវិន័យណា បាទ ណាអញ្ចឹងសូមអរគុណណា បាទហើយក៏អរគុណលោកគ្រូជូនពរលោកគ្រូ បាទ មានសុខភាពល្អ បាទបាទ មាំទាំរហូត មកទួមអមណា បាទហ្នឹងហើយអរគុណណាស់លោកគ្រូ បាទបាទអរគុណបាទបាទ អរគុណប្រិយមិត្តវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់អញ្ចឹងខ្ញុំបាទហៀងចំណិតហើយនិងលោកគ្រូប៉ែនផាតសូមអរគុណសូមជម្រាបលា បាទលាបាទ